រឿងសត្វប្រើសណានេះទានពីសត្វប្រើសប្រើសហ្នឹងវាស្រឡាញ់នៅស្នែងរបស់វាអាកន្លែងជាពីមរបស់វាខ្លាំងណាគឺថាវាថែរសារវាស្រឡាញ់ប៉ុន្តែវាអត់ចេះស្រឡាញ់ជើងរបស់វាឯងណាព្រោះតែប្រឹងរសារតែស្នែងរបស់វាតែប៉ុណ្ណឹងដល់ពេលថ្ងៃមួយព្រាមដេញបាញ់ទៅរត់ជើងរបស់វាហ្នឹងគឺថារត់រួចខ្លួនចាកអំពីព្រាមហ្នឹងទៅប៉ុន្តែអត់ឃើញគុណសម្បត្តិរបស់ជើងឯងបែរជានៅតែស្រឡាញ់នៅអាស្នែងរបស់វាហ្នឹងដល់ពេលក្រោយមកទៀតហ្នឹងក្រោយមកទៀតព្រាមហ្នឹងបានដេញបាញ់ទៀតដេញបាញ់ទៀតហ្នឹងគឺថាអាស្នែងដែលជាទីស្រឡាញ់ដែលជាទីពេញចិត្តហ្នឹងវាទៅជាប់នឹងប្រគៀបឈើអញ្ចឹងព្រាមហ្នឹងក៏បាញ់បានសម្លាប់បានតាមចិត្តទៅអានេះយើងយកមកព្រៀបពិចារណាយ៉ាងម៉េចរឿងនេះគឺថាយើងគួរតែអរគុណនៅសេចក្តីខ្វះខាតខ្លះសម្រាប់យើងជួនកាលយើងនឹកឃើញនឹងខ្ញុំជាអ្នកក្រខ្ញុំជាអ្នកខ្សត់ខ្ញុំជាអ្នកអត់ទីពឹងហើយយើងនឹងគឺថាมันចេះព្រមល្មមនៅអ្វីដែលខ្លួនមានទេគឺថាខ្លួនឯងអត់រហូតហើយអត់ចេះស្រឡាញ់នៅអ្វីដែលមានទេឃើញទេបែរជាប្រឹងត្អូញប៉ុន្តែតាមការពិតអាការដែលខ្វះខាតនឹងឯងអាចជួយយើងឲ្យជោគជ័យអាចជួយយើងនឹងឲ្យដឹងថាខ្ញុំនឹងលំបាកបានប្រឹងប្រែងឃើញទេអញ្ចឹងបានថាយើងត្រូវគិតពិចារណាដែរគឺថាកុំឲ្យចេះតែស្រឡាញ់នៅអ្វីដែលគិតថាជាការដែលយើងឃើញខ្ពស់ទៅហើយចេះតែប្រឹងរសារប៉ុន្តែអត់ឃើញគុណសម្បត្តិអ្វីដែលខ្លួនឯងមាននៅខាងក្រោមនឹងប្រឹងរត់ប្រឹងដើរដូចជាសត្វនិងប្រើសហ្នឹងគឺថាមានជើងគឺថាគុណសម្បត្តិរបស់ជើងខ្លាំងប៉ុន្តែអត់ឃើញគុណសម្បត្តិរបស់ជើងទេបែរទៅឃើញគុណសម្បត្តិរបស់ស្នែងទៅវិញអញ្ចឹងស្លាប់ដោយសារស្នែងយ៉ាងណាមិញមនុស្សយើងក៏អញ្ចឹងដែរអ្នកខ្លះណាមានក៏ដោយញាតិញោមពុទ្ធបរិស័ទវាអាចคลายខ្លួនមកជាក្រវិញដោយសារតែមនុស្សនឹងវាភ្លេចខ្លួននឹងអាងដល់ថាខ្លួនឯងមុននឹងបានមុននឹងជាអ្នកខ្វះខាតហើយដល់ពេលរយូរយូរទៅវាមានអញ្ចឹងទៅវាគិតតែពីស្រឡាញ់នៅអ្វីដែលវាមានគ្រប់បែបយ៉ាងទៅវាភ្លេចអ្វីដែលគេជួយឬអ្វីដែលវាមាននៅក្នុងបច្ចុប្បន្នហ្នឹងវាភ្លេចអស់អញ្ចឹងទៅដល់នឹងភ្លេចខ្លួនទីបំផុតទៅគឺថាមនុស្សនឹងលែងគិតខ្វល់ខ្វាយពីអ្វីទាំងអស់ហើយអាងតែសបឹងអញ្ចឹងទៅទីបំផុតធ្លាក់មកវិញអាហ្នឹងដោយសារតែនឹងគិតតែពីស្រឡាញ់នៅអ្វីដែលខ្លួនឯងថាបានថ្មីថ្មីឬក៏ថាអ្នកដតីថ្មីថ្មីអញ្ចឹងទៅគឺថាជាទីពេញចិត្តហើយតែយើងអត់មើលគុណសម្បត្តិអ្នកដែលនៅខាងក្រោមដែលគេខំប្រឹងជួយគេខំប្រឹងសម្ពោធម្រងអីចឹងទៅយើងអត់ល្មមព្រមជាពិសេសអត់ខ្លួនអត់ល្មមព្រមនឹងខ្លួនឯងថាខ្លួនឯងត្រូវខ្វះខាតអីបំពេញអីគឺថាខ្លួនឯងជាអ្នកមានសមត្ថភាពបំពេញដល់ខ្លួនឯងអញ្ចឹងយើងចេះសុខចេះព្រមជាមួយនៅអ្វីដែលខ្លួនឯងមានគឺថាជាការល្អប្រសើរហើយស្រឡាញ់នៅអ្វីដែលខ្លួនឯងមានគឺថាជាការប្រសើរអញ្ចឹងសូមពុទ្ធបរិស័ទចេះថ្លាអនុមោទនា